เรื่องภิกขุเทวตรพระบรมศาสดาตรงปรบในภิกขุเทวตรสมัยมวยภิกขุทั้งหลายบ้านประชุมคณีนิยายแต่เดียวภิกขุเทวตรถาเจียภิกขุตรุสลជាអ្នកមានធម៌លិមួកាលបើសេចក្តីប្រាថ្នាចង់បានកើតពេញទំហឹងហើយក៏បានទៅសែបគប់រួមគំនិតជាមួយនឹងព្រះបាទអជាតុសត្រូវញ៉ាំងលៀបសការៈឲ្យកើតឡើងជាច្រើនហើយបានដឹកនាំព្រះបាទអជាតុសត្រូវឲ្យសម្លាប់ព្រះបាទពឹមពិសាដែលជាប្រវររាជរាជបៃតារបស់ព្រះអង្គផងព្យាយាមដើម្បីនឹងធ្វើគុតព្រះសាស្តាដោយប្រការផ្សេងៗព្រះបរមសាស្តាទ្រង់ស្ដេចយាងមកក្នុងទីប្រជុំនោះទ្រង់បានសម្ដែងនៅធម្មកថារួចទ្រង់ត្រាស់នៅប្រគាថានេថាយះសាអច្ចន្តទុសីលយង មាលវា សាលមិ វោធតាំង ករោតិសោ តថត្តានង យថានង អច្ចតិតិសោ ភាពជាអ្នកទ្រុសិលហួសហេតុ គ្របសង្កត់នៅអត្តភាពរបស់បុគ្គលណា ដូចជាវល់រូបរិទ្ធដើមឈើបុគ្គលនោះឈ្មោះថាធ្វើខ្លួនឲ្យវិនាសដូចជាចៅអ្នកប្រាថ្នាធ្វើបុគ្គលនោះឲ្យវិនាសដូច្នោះឯងសូមអនុមោទនាធម្មទានដោយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យ